សួស្តីបងប្អូនអ្នកស្នេហាវិស័យកីឡាជួបគ្នាម្ដងទៀតហើយជាមួយនឹងខ្ញុំកម្លាំងខ្យល់ហនុមានបាទថ្ងៃនេះមានអីវ៉ាន់ថ្មីចូលមកឈុតបងប្អូនបាទនេះជាសំណុំធូរថ្លៃបាទបងបាទនេះហ្នឹងហើយហើយស្វាយយើងមានប៉ុណ្ណឹងបាទគាត់ស្រឡាញ់ខ្មៅអញ្ចឹងខ្ញុំរៀបចំពណ៌ខ្មៅគាត់ទៅហ្នឹងហើយឈុតនេះមានឈុតធូរថ្លៃមានទាំងខ្មៅមានទាំងសបងបងណាអានេះហៅថាឈុតអត់ logo ហើយដៃអាមេគឺជាប់បងមកជាប់មួយនឹងអាញូវាអត់ដាច់ពីគ្នាទេបាទដាច់ដាច់តែកៃទេហ្នឹងហើយហើយនំអុក regulator ជាប្រភេទ regulator ងាប់បាទការប្រើប្រាស់របស់វាក៏ធន់ដែរបងសម្រាប់ regulator ងាប់ណាតាមបទពិសោធន៍របស់ខ្ញុំហ្នឹងហើយហើយដប0.45បងបងបាទដប0.45អស់ធំហើយបាទក្នុង4ទឹកកន្លះសឡងសើមួយទឹក8លីបាទហើយនេះស្មែលបាទស្វាយគឺតាមនេះហើយស្នាប់ដៃគាត់ចង់បានខ្មៅដែរប៉ុន្តែខ្ញុំមានតែពណ៌ហ្នឹងនៅសល់តែប៉ុណ្ណឹងអញ្ចឹងខ្ញុំរៀបឲ្យគាត់អញ្ចឹងទៅបាទ OK ហើយក៏អត់មានអីអធិប្បាយច្រើនទេបាទដោយសារសំណុំនេះវាជាសំណុំធូរថ្លៃហើយវាអត់មាន brand អត់មាន logo ទេបងបងហើយខ្យល់ខ្ញុំដាក់1800 PSI បាទហ្នឹងហើយហើយក៏មានតែប៉ុណ្ណឹងមួយឈុតរបស់វាមានអីគេខ្លះបងបងបាទមានបង10គ្រាប់មួយគ្រាប់ស្នប់បាទហ្នឹងហើយហើយមានដូចនៅក្នុងរូបហ្នឹងបាទហើយសម្រាប់ការសាកខ្ញុំសាកឲ្យគាត់រួចរាល់ហើយបងបងបាទមកល្មមអាចទទួលយកបានបាទវាមិនឆ្ងាយពេកហើយក៏វាក៏មិនជិតពេកដែរបាទហ្នឹងហើយត្រឹម50ម៉ែត្រទៅ60ម៉ែត្រយើងលេងមកស្រួលដែរណាបងបងបាទសម្រាប់ព័ត៌មានបងបងដែលចង់សួរបន្ថែមអាចតាក់ទងតាមនេះបានបាទកម្លាំងចង់ហនុមានបាទ Telegram 097849755កូដវិជាទេទៅលេខនេះអាចនឹងជួបអ្នកផ្សេងព្រោះខ្ញុំបើកលេខនេះមកគឺខ្ញុំបើកសម្រាប់តែ Telegram ទេបាទហ្នឹងហើយព្រោះមានបងបងខ្លះគាត់អឺទេទៅចូលអ្នកផ្សេងអញ្ចឹងទៅហើយគាត់ភ័យគាត់ខ្លាចគាត់ផ្ញើ return អវ៉ាន់ទៅវិញអញ្ចឹងក៏មានដែរប៉ុន្តែវាអត់អីទេបងបងបាទហ្នឹងហើយសម្រាប់បងបងដែលតាក់ទងតាម Telegram ហ្នឹងហើយខ្ញុំបញ្ជាក់ជូនកន្លែងនេះថាលេខនេះខ្ញុំបើកមកគឺសម្រាប់បង្កើតទៅ Telegram ម្ដងអត់បានប្រើជួបទេបាទហ្នឹងហើយហើយ page ផ្លូវការគឺកម្លាំងខ្យល់ហនុមានមានតែមួយទេបាទហើយ Telegram ក៏មានតែលេខនេះតែមួយដែរបាទ OK អរគុណច្រើនសម្រាប់បងបងទស្សនាតាំងពីដើមរហូតដល់ចប់មានចម្ងល់ចាក់សួរបន្ថែមតាក់ទងតាមព័ត៌មានតាមនេះមកបាទអរគុណច្រើនជួបគ្នាក្នុងវីដេអូក្រោយ bye bye.